បាទសួស្តីអ្នកទាំងអស់គ្នាយើងបានបញ្ចប់នៅការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅសម័យប្រឡង19សីហា2019ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងមានអារម្មណ៍ស្រស់ស្រាយឡើងវិញហើយលែងមានអារម្មណ៍ស្មុគស្មាញតានតឹងដូចកាលពីថ្ងៃមុនដែលយើងប្រឡងហើយនឹងថ្ងៃដែលយើងកំពុងប្រឡងហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាគឺបានធ្វើនៅវិញ្ញាសាដែលចេញប្រឡងនោះតាមលទ្ធភាពរៀងៗខ្លួនហើយក៏សង្ឃឹមថាបងប្អូនធ្វើបានល្អដែរបាទខ្ញុំមានវីដេអូឃ្លីបមួយនៅថ្ងៃនេះចង់បង្ហាញបងប្អូនអំពីការប្រកាសលទ្ធផលរបស់ក្រសួងអប់រំយុវជននិងកីឡាបាទក្រសួងអប់រំយុវជននិងកីឡាគាត់បានបង្ហាញនៅប្រតិទិនសម្រាប់ប្រកាសឲ្យដឹងនៅលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡង19សីហា2019គឺនៅថ្ងៃទី10និងទី11ខែកញ្ញាឆ្នាំ2019បាទបន្តិចទៀតខ្ញុំនឹងបញ្ជូលប្រាប់អ្នកទាំងអស់គ្នាអំពីហេតុអីបានជាមានដល់ថ្ងៃទី10និងថ្ងៃទី11ផងមិនគួរមិនចេញថ្ងៃតែមួយចឹងទៅណាអញ្ចឹងទីទៀតបានខ្ញុំនិយាយប៉ុន្តែខ្ញុំសូមទី1សំណពរបងប្អូនទាំងអស់គ្នាសូមមើលវីដេអូនេះឲ្យចប់ណាមើលវីដេអូនេះឲ្យចប់តាំងពីដើមទៅបាទអញ្ចឹងកុំឲ្យខាត់ពេកយើងទៅមើលនៅចំណុចនោះដូចតទៅបាទលទ្ធផលប្រឡងនិងប្រកាសឲ្យដឹងតាមមធ្យោបាយ2មធ្យោបាយទី1ដែលគេចូលចិត្តប្រើប្រាស់ជាងគេណាបេក្ខជននៅឆ្នាំមុនៗហើយបងប្អូនក៏ខ្ញុំសូមឲ្យយកអាមធ្យោបាយទី1នឹងជាចម្បងដែរណាគឺផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាគឺយើងចូលទៅ Facebook ហើយយើងចូលទៅនេះណា moeys.gov.kh ប៉ណ្ណាបើអ្នកទាំងអស់គ្នាពិបាកពេកមិនបាច់ភ័យទេដល់ថ្ងៃគឺដឹងតែគេ share ពេញ Facebook ហើយយើងចាំតែមើលទៅហើយនឹងបတ်នៅតាមមណ្ឌលបេក្ខជនរៀងខ្លួនណាគឺតាម2ចំណុចហ្នឹងទី1គឺតាមផេក Facebook ផ្ទាល់របស់ក្រសួងអប់រំយុវជននិងកីឡានិងមួយទៀតបတ်តាមមណ្ឌលរបស់បងអូនរៀងខ្លួនបាទហើយចំពោះថ្ងៃខែដែលគេផ្សព្វផ្សាយនោះគឺប្រកាសនោះគឺចំពោះខេត្តកណ្ដាលនិងរាជធានីភ្នំពេញគឺនៅថ្ងៃ10កញ្ញា2019ប៉ុន្តែបើសម្រាប់បងប្អូននៅខេត្តផ្សេងផ្សេងទៀតគឺនៅថ្ងៃទី11ខែកញ្ញា2019អញ្ចឹងគឺវាខុសគ្នាមួយថ្ងៃណាហើយដូចខ្ញុំបានបង្ហាញខាងលើមិញថាជាទូទៅមធ្យោបាយទី1នេះគេចូលចិត្តតាមដាននៅផេកក្រសួងអប់រំយុវជននិងកីឡាដូចគ្នាណាអ្នកណាក៏គេមើលតាមហ្នឹងទេឥឡូវគេមិនសូវទៅមើលនៅមណ្ឌលរៀងៗខ្លួននេះប៉ុន្តែបងប្អូនអាចយកជម្រើសទៅមើលនៅតាមមណ្ឌលដែលបងប្អូនប្រឡងរៀងៗខ្លួនក៏បានឬក៏ចូលមើលតាមផេកក្រសួងក៏បានប៉ុន្តែយើងមើលតាមផេកក្រសួងគឺវាលឿនជាងគឺយើងអាចងាយស្រួលជាងយើងនៅតាមផ្ទះណាយើងអង្គុយមើលទៅហើយយើងរកមើលខេត្តដែលយើងប្រឡងរៀងខ្លួនមណ្ឌលដែលយើងប្រឡងហើយយើងមើលតាមឈ្មោះយើងទៅគឺมันប្របាកជិះម៉ូតូទៅតាមមណ្ឌលដែលយើងប្រឡងទេណាទីទូទៅឥឡូវគឺគេធ្វើតាមហ្នឹងណាហើយក៏សូមបញ្ជាក់បងប្អូនថាចំពោះការមើលឈ្មោះដោយប្រើផេកផ្លូវការរបស់ក្រសួងអប់រំនេះនៅក្នុងផេកនោះគឺគេបង្ហាញឈ្មោះតែបេក្ខជនដែលប្រឡងជាប់តែប៉ុណ្ណោះចំពោះបេក្ខជនដែលប្រឡងធ្លាក់គឺគេមិនបង្ហាញឈ្មោះនៅក្នុងតារាងនោះទេបើសិនជាបេក្ខជនមើលមិនឃើញឈ្មោះនៅក្នុងមណ្ឌលប្រឡងឬបន្ទប់ប្រឡងលេខតុប្រឡងដែលខ្លួន
ប្រឡងទេមានន័យថាប្អូនធ្លាក់ហើយណាមានន័យប្អូនធ្លាក់ហើយប៉ុន្តែចំពោះការបិទនៅតាមមណ្ឌលប្រឡងរៀងខ្លួននោះគឺគេបិទទាំងធ្លាក់ទាំងជាប់នៅក្នុងបន្ទប់នៅក្នុងលេខតុអីហ្នឹងគឺគេបិទទាំងអស់ប៉ុន្តែតាមផេកនេះគឺមិនមានការបិទឈ្មោះបេក្ខជនដែលបង្ហាញឈ្មោះបេក្ខជនដែលជាប់ទេអញ្ចឹងតាមនេះលឿនហើយថ្ងៃដែលចេញលទ្ធផលហ្នឹងប្រកាសលទ្ធផលគឺមិនដូចអានេះទេអានេះកណ្ដាលនឹងរាជធានីភ្នំពេញគឺថ្ងៃទី10មុនមួយថ្ងៃហើយតាមខេត្តណាវានៅឆ្ងាយអញ្ចឹងក្រោយមួយថ្ងៃគឺថ្ងៃទី11អាខាងលើទី10អញ្ចឹងទៅអានេះទី11ប៉ុន្តែចំពោះផេកក្រសួងនេះគឺដំណើរគ្នាតែម្ដងប៉ុន្តែគ្រាន់តែថាខ្ញុំមកដឹងថាក្រសួងមានគោលការណ៍មកទេពេលខ្លះកំពុងចាមុនទៅមកព្រៃវែងស្វាយរៀងទៅកណ្ដាលអីហូហាយអញ្ចឹងទៅឆ្នាំខ្លះទៀតអត់អញ្ចឹងទេភ្នំពេញមុនគេទៅចេញទៅបាត់ដំបងប្រទេសមានជ័យដមានជ័យអីចឹងហូហែណាអញ្ចឹងខ្ញុំមកដឹងនីតិវិធីគេប្រហោះទេមានបេក្ខជនមួយចំនួនបូករួមទាំងខ្ញុំផងនឹងអង្គុយចាំអ៊ុតចម្លើយឧទាហរណ៍ថាខ្ញុំនៅខេត្តកណ្ដាលអញ្ចឹងអង្គុយចាំអ៊ុតចម្លើយជាការដាច់បាយដាច់ទឹកនៅចាំឧទាហរណ៍អូឥឡូវដល់ភ្នំពេញអាក្រោយប្រហែលជាកណ្ដាលបានមិនចេញកណ្ដាលទេទៅកំពង់ចាមឯណានោះទៅអញ្ចឹងពេលខ្លះអង្គុយអ៊ុតចម្លើយទៅពិព្រឹកដល់ល្ងាចក៏មានដែរបន្ទោះយ៉ាងណាក៏ដោយក្រសួងគាត់នឹងបង្ហោះឲ្យយើងមើលគ្រប់ខេត្តទាំងអស់បាទអញ្ចឹងវាលឿនជាងអានេះជាងអាយើងទៅមើលនៅតាមមណ្ឌលប្រឡងនេះអញ្ចឹងតាមនឹងលឿនជាងសូមឲ្យបងប្អូនប្រើប្រាស់នៅទូរស័ព្ទទៅមើលតាម Facebook Page ក្រសួងអប់រំយុវជននិងកីឡាទៅគឺលឿនជាងហើយស្រួលជាងប៉ុន្តែសូមបញ្ជាក់ហាក់បញ្ជាក់ទៀតថាបើសិនជាបងប្អូនរកមើលមិនឃើញឈ្មោះបងប្អូននៅក្នុងមណ្ឌលហ្នឹងយើងនៅក្នុងមណ្ឌលហ្នឹងយើងឃើញបន្ទប់ហ្នឹងហើយយើងមើលទៅអត់ឃើញឈ្មោះទេមានន័យថាបេក្ខជនដែលមើលមិនឃើញនោះគឺធ្លាក់ហើយណាគឺធ្លាក់ហើយប៉ុន្តែបើអ្នកជាប់ទោះជានិទេស E ក៏ដោយ D ក៏ដោយ C ក៏ដោយ B ក៏ដោយ A ក៏ដោយគឺដឹងតែឃើញណាអញ្ចឹងបងប្អូនត្រូវដឹងថ្ងៃដែលគេប្រកាសដូចខ្ញុំនិយាយណាគឺថ្ងៃទី10នឹងថ្ងៃទី11ទី10នេះសម្រាប់ខេត្តកណ្ដាលនិងរាជធានីភ្នំពេញទី11សម្រាប់អ្នកនៅខេត្តដតីនេះសម្រាប់ការទៅមើលឈ្មោះដែលគេបិទនៅតាមមណ្ឌលប៉ុន្តែប្រកាសនៅតាមផេកផ្លូវការរបស់ក្រសួងគឺថ្ងៃទី10តែមួយទេប៉ុន្តែគាត់ទៅវេលាខុសគ្នាវាអាចអាមួយព្រឹកខេត្តមួយទៀតល្ងាចជិតយប់អីចឹងទៅណាខ្ញុំធ្លាប់តាមមើលដែរគឺដាច់បាយដាច់ទឹកដែរហ្នឹងណាប៉ុន្តែឆ្នាំនេះខ្ញុំមិនដឹងថាគាត់លឿនជាងមុនឬមិនទេខ្ញុំមកយល់អំពីការលំបាករបស់គាត់មិនក៏គាត់មិនប្រហោះម្ដងទាំងអស់ខែទេហើយយើងកំភៃណាបើយើងមិនចេះចូលទៅក្នុងផេកហ្នឹងទេមានមិត្តភ័ក្ដិយើងឬក៏អ្នកផ្សេងផ្សេងទៀតគេแชร์ច្រើនណាស់យើងចាំតែមើលតាមនោះទៅណានឹងឃើញហើយនេះគឺជារឿងដែលខ្ញុំត្រូវនិយាយប្រាប់បងប្អូននៅថ្ងៃនេះអំពីរបៀបមើលលទ្ធផលប្រកាសហ្នឹងចឹងវានៅយូរទៀតដែរនៅថ្ងៃទី10នៅយូរទៀតដែរហើយរឿងមួយទៀតដែលខ្ញុំចង់និយាយនោះហើយខ្ញុំនឹងចេញនៅវីដេអូបន្ទាប់គឺអំពីលទ្ធផលដែលគេប្រកាសនោះខ្ញុំនឹងចេញវីដេអូមួយទៀតដែរសូមបងប្អូនធ្វើចិត្តឲ្យបាននឹងនៅការប្រឡងជាប់ឬធ្លាក់មិនកំណត់ថាបងប្អូនមានបរាជ័យនៅក្នុងជីវិតឬក៏ជោគជ័យនៅក្នុងជីវិតនោះទេចឹងសូមកុំអស់សង្ឃឹមហើយតើយើងប្រឡងហើយនេះនៅក្នុងអំឡុងពេលដែលយើងរងចាំការប្រកាសលទ្ធផលរបស់ក្រសួងតើយើងត្រូវធ្វើអ្វីខ្លះតើយើងត្រូវត្រៀមលក្ខណៈដូចម្តេចខ្លះដើម្បីដើរទៅរកគោលដៅដែលយើងរៀបចំរួចហើយឬក៏មិនទាន់រៀបអញ្ចឹងនៅវីដេអូក្រោយសូមបងប្អូនកុំភ្លេច
រងចាំតាមដានទស្សនាណាខ្ញុំនឹងនិយាយលម្អិតអំពីលក្ខណៈដែលយើងត្រូវត្រៀមទុកដើម្បីសម្រេចគោលដៅយើងនៅពេលដែលមិនទាន់ប្រកាសលទ្ធផលឬក៏ប្រកាសដឹងហើយក៏ដោយទោះជាធ្លាក់ក៏ដោយជាប់ក៏ដោយត្រូវមានសង្ឃឹមខ្ញុំនឹងនិយាយនៅក្នុងវីដេអូនោះចំពោះវីដេអូនេះថ្ងៃនេះខ្ញុំសូមនិយាយតែចំណុចមួយនឹងទេគឺក្រសួងអប់រំយុវជននិងកីឡានឹងប្រកាសលទ្ធផលនោះគឺនៅថ្ងៃទី10 11ខែកញ្ញាដូចដែលខ្ញុំបានបង្ហាញនេះហើយនៅក្នុងវីដេអូទាំងអស់សម្រាប់ Channel Matt KH នេះខ្ញុំមានគោលបំណងចង់បង្ហាញបងប្អូនឲ្យយល់ដឹងខ្លះអំពីមេរៀនគណិតវិទ្យាផងនិងបច្ចេកទេសផ្សេងៗតកតើនឹងការប្រឡងផងខ្ញុំមិនហ៊ានតនីអះអាង 100% ថាការបង្ហាញរបស់ខ្ញុំសុទ្ធតែត្រូវនោះទេប៉ុន្តែវាគឺជាចំណេះដឹងបន្តិចបន្តួចរបស់ខ្ញុំដែលមាននៅក្នុងខ្លួនជាបទពិសោធន៍ដែលខ្ញុំបានជួបនៅក្នុងជីវិតរស់នៅរបស់ខ្ញុំហើយខ្ញុំចង់ប្រាប់វានឹងទៅបងប្អូនបើសិនជាការបង្ហាញរបស់ខ្ញុំនោះវាខុសឆ្គងឬក៏ការបង្ហាញនោះវាមិនត្រឹមត្រូវចំណុចណាមួយសូមបងប្អូនអធិស្ឋានឲ្យកុំអនុវត្តតាមអីណាព្រោះជាធម្មតាខ្ញុំចង់ឲ្យបងប្អូនបានចេះនៅអ្វីដែលខ្ញុំចេះខ្ញុំយល់ថាត្រូវប៉ុន្តែពេលខ្លះអ្វីដែលខ្ញុំយល់ថាត្រូវនោះគឺវាមិនត្រឹមត្រូវទេអញ្ចឹងសូមបងប្អូនថ្លឹងថ្លែងដល់ខ្លួនឯងនៅក្នុងការគិតកុំឲ្យថាអូវីដេអូនេះគឺនិយាយមិនត្រឹមត្រូវទេអញ្ចឹងបើសិនជាមិនត្រឹមត្រូវសូមបងប្អូនកុំទទួលយកអីណាហើយដូចខ្ញុំនិយាយអញ្ចឹងវត្ថុបំណងធំរបស់ខ្ញុំគឺចង់ឲ្យបងប្អូនជោគជ័យនៅក្នុងជីវិតមិនថាតើការសិក្សាប្រឡងបាក់ឌុបទេណាគឺសម្រាប់អនាគតបងប្អូនទាំងអស់គ្នាតែម្ដងអញ្ចឹងសូមអធិស្ឋានណាបើសិនជាមានកំហុសដែលកើតឡើងនៅក្នុងគ្រប់វីដេអូទាំងអស់ដែលកើតឡើងនៅក្នុង Channel Matt KH នេះបាទអញ្ចឹងក្នុងវីដេអូឃ្លីបនេះគឺមានតែប៉ុណ្ណឹងទេហើយសូមអរគុណណាស់ចំពោះការគាំទ្ររបស់បងប្អូនហើយសូមអធិស្ឋានហើយអធិស្ឋានទៀតរាល់សំណួរដែលបងប្អូនសួរនៅក្នុង Channel Matt KH ច្រើនណាស់ខ្ញុំមិនអាចឆ្លើយអស់ទេហើយជាចុងក្រោយនេះគឺគ្មានអីក្រៅពីការជូនពរទៅដល់បងប្អូនដែលជាបេក្ខជនសម្រាប់ការប្រឡងបាក់ឌុបថ្ងៃទី19សីហា2019នេះឲ្យទទួលបាននៅលទ្ធផលល្អទាំងអស់គ្នាហើយសម្រាប់បងប្អូនថ្នាក់ទី10ថ្នាក់ទី11និងត្រូវឡើងថ្នាក់ទី11ឬថ្នាក់ទី12នៅឆ្នាំក្រោយខ្ញុំក៏នឹងមានជូននៅវីដេអូខ្លះទៀតដើម្បីឲ្យបងប្អូនអាចសម្រេចចិត្តឲ្យច្បាស់ថាតើបងប្អូនទៅថ្នាក់វិទ្យាសាស្ត្រឬទៅថ្នាក់សង្គមបាទសម្រាប់វីដេអូថ្ងៃនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា